សួស្តីបងប្អូនបងប្អូនតោះវឺតវឺតបងប្អូនវឺតវឺតហើយឆាប់ឡើងមានតែមួយគ្រឿងទៀតទេណាបងប្អូន3 12លានណាយើងអត់សូវសម្បូរទេបងប្អូនមួយរយៈនេះគឺយើងដាច់ច្រើនគ្រឿងដែរណាច្រើនគ្រឿងណាតិចទេគឺច្រើនអញ្ចឹងសម្រាប់បងប្អូនចាប់អារម្មណ៍ចង់បានពាក់ព័ន្ធទៅលើមានតម្រូវការចាំបាច់3 12បងប្អូនកុំបង្អង់យូរណាហើយតម្លៃយើងលក់គឺយើងលក់បន្ទាន់ណាស់ដែរទេបងប្អូនអត់ទុកបង្អង់យូរទេហើយក៏អត់ចាំបងប្អូនយើងយូរដែរអញ្ចឹងសម្រាប់បងប្អូនចាប់អារម្មណ៍ចង់បានមានតម្រូវការចាំបាច់ចាំអញ្ជើញមកមើលណាបងប្អូនកុំមកមើលឲ្យខាតពេលបងប្អូនតម្លៃបើយើងត្រូវថ្លៃហើយចរចាយកទៅហើយវីដេអូនេះផ្ញើជូនបងប្អូនយើងដែលចូលចិត្តស្ដាយក្រោយណាចូលចិត្តស្ដាយក្រោយកុំខឹងខ្ញុំបងប្អូនខ្ញុំផុសលក់តម្លៃពិសេសតម្លៃធូរតម្លៃថោកបងប្អូនអត់មកមើលទេដល់ពេលគេយកបាត់លោកគ្រូយកអាអូនយកនៅគេយកនៅអូនយកនៅយកនៅអាមួយហ្នឹងគេយកនៅអាតម្លៃ10000ហ្នឹងគេយកនៅបងប្អូនណារេ5ការ៉ាផុសមិនដែលបានយូរបងប្អូនវាយយ៉ាងយូរតា2ម៉ោងគេកក់លុយយកឡើងឡានបាត់ហ្នឹងបងប្អូនវាយ2ម៉ោងចុះឲ្យតែគាត់ចាប់អារម្មណ៍ចាំបានអញ្ចឹងកុំល្អូណាហើយបងប្អូនកុំថានៅនៅចាំមួយអង្គយូរជួនអីបងប្អូនយើងមិនសូវមើលទូរស័ព្ទអញ្ចឹងរេ5ការ៉ាផុសទៅវារំលង2ថ្ងៃអីហើយអានេះគេយកបាត់ហើយបងប្អូនណាហើយកុំលូណាកុំលូអញ្ចឹងអឺបញ្ជាក់ជូនបងប្អូនម្ដងទៀតបើសិនបងប្អូនចាប់អារម្មណ៍ចង់បានប្រភេទ Excavator 312លាន05តម្លៃបើនិយាយទៅតម្លៃខ្ញុំនិយាយអស់ទៅ10កន្លះចរចាណាហើយចាំតាក់ទងមកអរគុណ។